ឡូជួយរុញបាត់ដំបង053នេះមើលលឿនមានមានមួនស៊ីទៀតទេវើយហ្ឡូហ៎គេមិញហៅឲ្យទៅស៊ីមន់មនុស្សម្ចាស់ទៅណាហ៎ពីណាគេបាត់ហ៎អត់មានទេណា